បាទគ្រប់ជំរាបសួរទៅកាន់ត្រង់អេរ៉ាំដូចជាលោកស្រីនាងកញ្ញាថ្ងៃនេះខ្ញុំមានប្រភេទ Jasper មួយទៀតហើយប៉ុន្តែនេះគេហៅថា Agate Jasper ហ្នឹងបានន័យថាជាប្រភេទត្បូងថ្មធម្មជាតិដែលកើតឡើងពីបរិបទតំបន់បរិបទរ៉ែក៏ដូចជាបរិបទកម្ដៅហប់ខ្យល់ហប់ដីរ៉ែក្នុងទឹកដីហ្នឹងហើយ Agate ហ្នឹងបានន័យថាជាប្រភេទថ្មដែលមានទម្រង់បែបហៅទម្រង់កាយ៉ៅពាក្យថា Agate គឺមិនមែនជាបញ្ជាក់អំពីទម្រង់នឹងថ្មនឹងទាំងស្រុងពេកទេក៏ប៉ុន្តែវាជាឈ្មោះតំបន់មួយដែលគេបានរកឃើញប្រភេទថ្មនេះប្រភេទថ្មបែបនេះហើយប្រភេទថ្មបែបនេះហើយនឹងសំទោសណាមួយទៀតនេះក៏គេហៅ Agate ដែរណាបងប្អូនអរគ្នានេះក៏គេហៅ Agateដែរហើយសាច់របស់គេភ្លឺថ្លាខាងក្នុងសាច់ហ្នឹងភ្លឺថ្លាខាងក្នុងហ្នឹងហើយអញ្ចឹងគេហៅ Agateដែលចំទួជាងគេគឺមួយនេះប៉ុន្តែដល់ពេលយើងឃើញទម្រង់បែបកាយ៉ៅអញ្ចឹងនេះបែបអញ្ចឹងណាទម្រង់បែបកាយ៉ៅអញ្ចឹងនៅជាមួយនឹងថ្មទាំងអស់នេះនៅជាមួយ Jasper នេះនេះហៅ Red Jasper បងប្អូនអរគ្នាជាប្រភេទដែលឆ្លងកាត់កម្ដៅរាប់ពាន់លានឆ្នាំដែលដល់ការកំណត់ដូចការឆ្លងកាត់បន្ទុកក្នុងភ្លើងដូចគ្នាកម្ដៅក្នុងភ្លើងដូចគ្នាក៏ប៉ុន្តែកម្ដៅនោះហាក់បីដូចជាកម្ដៅក្នុងភ្លើងក៏ដល់ឆ្លងកាត់រយៈពេលវែងជាងនេះគឺវែងជាងបែបគេហៅថាទម្រង់បែបធម្មជាតិអញ្ចឹងវាមានកាយ៉ៅហើយប្រភេទផ្កាផងអីផងគេហៅថា Agate Jasper ហ្នឹង Agate Jasper មានកាយ៉ៅល្អិតឆ្មាទូចហើយប្រភេទនេះបើធ្វើឡតយកទៅធ្វើឡតធ្វើកាមឬមួយក៏យើងធ្វើបន្តោងខ្សែកគឺស្អាតស្អាតខ្លាំងមែនទែនបើមានពណ៌លីបៃតងបែបទៀតអូរត់ស្អាតខ្លាំងមែនទែនមានការចូលចិត្តខ្លាំងបើប្រភេទនេះគេហៅ Agate ចំទូវាជាកន្សោមនៃត្បូងកំណើតនៃត្បូងពេលដែលចាប់ដើមកកើតឡើងគឺមានស្រទាប់នេះនៅផ្នែកខាងក្រៅស្រទាប់នេះនៅក្នុងឡើយនេះស្រទាប់បែបនេះនៅក្រៅហើយមានក្រៅលើសនេះទៀតនេះមានប្រភេទស្រទាប់នេះនៅក្រៅទៀតនេះប្រភេទ Red Jasper នេះប៉ុន្តែកម្រិតពណ៌កម្រិតរឹងរបស់គេក៏មិនធម្មតាដែរមានអានឹងនៅក្រៅទើបមានប្រភេទម្សៅផ្សេងៗនៅខាងក្រៅទៀតមានច្រើនតម្រង់មានច្រើនលក្ខណៈហើយការដុះដាលនៅក្នុងតំបន់រ៉ែរបស់គេគឺមានការប្រែប្រួលលក្ខណៈផ្សេងគ្នាដែលយើងមិនអាចរៀបរាប់អស់ទេច្រើនយកទៅមែនទែនអញ្ចឹងសម្រាប់ការបង្ហាញគឺខ្ញុំចង់បង្ហាញអំពី Agate Jasper មួយប្រភេទនេះដែលយើងយកទៅច្នៃជាបដងយើងយកទៅច្នៃជាឡាំប៊ីត្បូងជៀនយើងយកច្នៃជាអង្កាំពេលហ្នឹងគឺស្អាតខ្លាំងឲ្យតែមានឃើញមានកាយ៉ៅមានអីអញ្ចឹងណាហើយក្នុងផ្ទៃសាច់របស់គេមានចម្រុះធាតុណាមានចម្រុះធាតុមានប្រភេទសាច់បែបគេហៅថាម្សៅប្រភេទ Jasper ហ្នឹងពណ៌ក្រហមហ្នឹងហើយរួមជាមួយនឹងម្សៅរ៉ែមួយក៏គេហៅថារ៉ែត្បូងព្រោះត្បូងគឺសំដៅទៅលើសាច់ត្បូងអនាគតប៉ុន្តែបច្ចុប្បន្ននៅក្នុងកម្រិតគ្រីស្តាល់ឡើយប៉ុន្តែពេលដែលវាយូរទៅវានឹងកើតទៅជាបែបនេះបែបនេះបន្ទាប់ពីបែបហ្នឹងទៅដាច់ចេញពីគ្នាទៅគឺប្រែប្រួលទៅជាត្បូងជាអីចឹងទៅអនាគតប៉ុន្តែរាប់លានឆ្នាំទៅមុខទៀតមិនដឹងប៉ុន្តែបច្ចុប្បន្នហ្នឹងគឺក្នុងមួយក្របហ្នឹងគឺមានគ្រីស្តាល់ពណ៌សផ្នែកថ្លាយើងមើលឃើញនេះក៏ជាគ្រីស្តាល់ដែរហើយនឹងម្សៅរ៉ែពណ៌ចាក់បញ្ចូលគ្នាច្រើនស្រទាប់ហើយទាំងអស់ហាក់សុទ្ធតែជាប្រភេទគ្រីស្តាល់ទាំងអស់គ្រាន់ថាវានៅក្នុងកម្រិតម៉ត់ផ្សេងគ្នាណាម៉ត់ផ្សេងគ្នាហើយគ្រឿងម៉ត់ហ្នឹងគឺប្រែប្រួលតាមហ្នឹងហើយបងប្អូនអរគ្នាអញ្ចឹងសម្រាប់ការធ្វើវីដេអូបង្ហាញក្នុងឱកាសនេះមានប៉ុណ្នេះឲ្យបងប្អូនបានស្គាល់ដឹងហើយក្នុងមួយជ្រុងចឹងទៅมันបានបកស្រាយអីច្រើនទេបានមានអ្វីដែលជាចំណុចខុសឆ្គងសូមមេត្តាខន្តីអភ័យទោសផងជូនពរបងប្អូនសុខសប្បាយសុខចម្រើនមានឌីមានជ័យសិរីសុខស្ដីទាំងអស់គ្នាបាទអរគុណគ្រប់ជម្រាបលា